សួស្តីថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញគឺរបៀបជួសជុល MacBook ដែលវាចេះតែ restart នៅពេលដែលយើងលើកឬក៏យើងរង្គើវាផ្សេងធ្វើឲ្យវា restart បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីមូលហេតុមួយដែលធ្វើឲ្យវា restart នឹងដែរគឺបញ្ហា hard disk មានថាបញ្ហារង្គើ hard disk ឬក៏ hard disk នឹងរលុងអញ្ចឹង MacBook ខ្ញុំនេះគឺវាមានបញ្ហា restart អញ្ចឹងដូចគ្នាហើយខ្ញុំតាមដានមើលទៅខ្ញុំឃើញថាវារង្គើ hard disk ហ្នឹងអញ្ចឹងឥឡូវយើងចាប់តាមដានទាំងអស់គ្នាថាខ្ញុំធ្វើម៉េចដើម្បីវាឈប់ restart ហើយនឹងធ្វើម៉េចឲ្យ hard disk ហ្នឹងវាឈប់រង្គើទី1យើងចាំមើលមានឧបករណ៍របស់យើងគឺ Louis ហើយនេះឈើសម្រាប់យើងដោតណាអូខេនេះកត្រៃយើងយកមកកាត់ឈើហ្នឹងបាទរួចហើយយើងចាប់ផ្ដើមជំហានដំបូងយើងចាប់ផ្ដើមដោះខ្ចៅវាចេញយើងដោះខ្ចៅវានៅពីខាងក្រោយនឹងចេញអស់មកដើម្បីយើងបើកគម្របពីខាងក្រោយនឹងអូខេពេលនេះយើងដោះខ្ចៅចេញហើយអស់ហើយយើងចាប់ផ្ដើមបើកគម្របពីខាងក្រោយនឹងយើងប៉ើងមកខាងលើមកយើងចេញអញ្ចឹងដើម្បីដក hard disk នឹងចេញមកសិនមកយើងដកខាងចេញមកក្រៅសិនមកយើងដោះខ្ចៅវាចេញយើងលើកវាកោះយើងលើកវាឡើងមកលើមកយើងប្រហែលតិចមករួចហើយយើងដកអា connect ខ្សែវាចេញសិន connector វាហ្នឹងបាទនេះ hard disk បាទហើយវាមានបញ្ហានេះខ្សែសម្រាប់ connect ទៅ hard disk ហ្នឹងអូខេអញ្ចឹងនេះខ្ចៅមានតែខាងនេះមានតែមួយបាទហើយខាងនេះអត់ដល់ពេលនៅខាងនេះមានមួយដែរហើយខាងនេះអត់ដែរខាងនេះអូខេអញ្ចឹងវាអត់មាំទេវាធ្វើឲ្យវារង្គើអញ្ចឹងឥឡូវខ្ញុំឆ្នៃណាឈើនេះយើងយកមកដោតចូលក្នុងអារុនខ្ចៅតែបើសិនជាយើងមានខ្ចៅក៏ល្អដែរបើយើងមានខ្ចៅយើងដាក់ខ្ចៅនឹងទៅដើម្បីដាក់វារឹងប៉ុន្តែនេះខ្ញុំអត់មានខ្ចៅខ្ញុំយកឈើយកមកដាក់ឥឡូវយើងវាស់មើលសិនទៅយើងកាត់មកល្មមខ្លីល្មមទៅអូខេបាទrồiមកយើងដាក់វាយើងយកវាចូលក្នុងរុនខ្ចៅទៅនេះយើងបំរុំវាឲ្យស្មើយើងបានមួយហើយនេះយើងដាក់ថែមមួយទៀតរួចរាល់ហើយអញ្ចឹងយើងដាក់វាចូលវិញបាទយើងឃើញថាវាណែនហើយវាឡើងអង្គើយទៀតហើយព្រោះវាមានជើងវាទាំង4ហើយជើងគ្រប់អញ្ចឹងយើងចាប់ជើងនេះសកត់ចាប់ខ្ចៅនេះវិញដើម្បីវាសកត់ដូចជាដាក់ខុសណាអូខេត្រឡប់វាមកវិញណាអូខេយើងមកខ្ចៅវាចូលវិញអូខេយើងឃើញថារឹងហើយបាទវាដូចជាមាំជាងមុនហើយវាឡើងអង្គើអញ្ចឹងមកកាលណាវាឡើងអង្គើក៏វាឡើង restart ទៀតដែរ
បាទ អូខេអញ្ចឹងយើងដាក់គម្របវាចូលវិញមកយើងដាក់គម្របពីខាងក្រោយចូលវិញយើងមួលខ្ចៅវាទៅយើងមួលខ្ចៅវាចូលវិញឲ្យគ្រប់ទៅបាទ អូខេ នេះនៅពេលដែលយើងមូលខ្ចៅវាគ្រប់ហើយយើងចាប់ផ្ដើមបើកតេស្តមើលអូខេយើងចាប់ផ្ដើមបើកតេស្តមើលថាវាមានបញ្ហាទៀតអត់នៅពេលដែលលើកដែរអញ្ចឹងលើកវាអង្គើយ៉ាងណាលើកយ៉ាងណាក៏វាលែង restart ទៀតដែរអូខេបាទយើងលើកលាក់មួយទៀតក៏អត់ restart ដែរតែពីមុនគ្រាន់តែកម្រើកបន្តិចគឺ restart ហើយអូខេនេះនៅពេលដែល restart ជាទូទៅយើងឃើញវាមាន report អញ្ចឹងយើងអាចចុចមើល report ហ្នឹងសិនទៅបាទពេល restart ហើយយើងបើកឡើងវិញយើងតែងតែមាន report ណាអូខេនេះវាតែងតែសូមមក report បែបអញ្ចឹង